ថ្ងៃនេះគឺជាថ្ងៃពិសេសរបស់ admin នៅក្នុងការចូលរួមទទួលនៅសញ្ញាបត្រដែល admin បានបញ្ចប់ការសិក្សារយៈពេល4ឆ្នាំនឹងហើយនេះគឺ admin ធ្វើដំណើរទៅកន្លែងដែលយើងត្រូវទទួលសញ្ញាបត្រហើយចា៎នឹងហើយនិយាយទៅ admin ងើបតាំងពីព្រឹកមកដើម្បីមកចូលរួមជាមួយកម្មវិធីមួយនេះចា៎ហើយមានអារម្មណ៍ថាសប្បាយចិត្តមែនតើប៉ុន្មានបងមានអារម្មណ៍មិនដែរចិត្តទទួលសញ្ញាបត្រចឹងមានអារម្មណ៍ថារំភើបអំឡារអំឡារអញ្ចឹងបន្ទាប់ពីធ្វើដំណើរអស់ប្រហែលជា80ម៉ោងក្រោយមកគឺពួកយើងបានទៅដល់ទីតាំងដែលយើងត្រូវទទួលសញ្ញាបត្រថាចា៎ហើយនេះមិត្តភ័ក្ដិ admin គេថាមួយមួយគឺថាស្រស់បោះខ្លាំងមែនតើហ្នឹងហើយហើយនេះគឺជាសកម្មភាពខ្លះខ្លះរបស់ក្រុមនិស្សិតជ័យលីភីចេមុននឹងចូលរួមអារម្មណ៍មិនដែរចិត្តទួញអាបាត់មានអារម្មណ៍ថារំភើបព្រោះរងចាំយូរហើយមានអារម្មណ៍មិនដែរចិត្តបានទទួលសញ្ញាបត្រចឹងមានអារម្មណ៍ថារំភើបរីករាយមានប៉ុណ្ណឹងរំមើលធ្វើរំភើបមិនធ្វើមកទេបាយជូមានអារម្មណ៍ថាសប្បាយចឹងសប្បាយចឹងចាមិនដែរអូនចិត្តបានទទួលសញ្ញាបត្រចឹងរំភើបចា៎អញ្ចឹងនៅពេលដែលយើងបានថតរូបជាច្រើនម៉ឺនប៉ុស្ហើយយើងក៏ចាប់ផ្ដើមនាំគ្នាចូលទៅក្នុងសាលដែលយើងត្រូវទទួលសញ្ញាបត្រទាំងអស់គ្នាពុកម៉ែបងប្អូនចា៎ហើយនឹងហើយមើលទៅម្នាក់គាត់គឺថាសុបាយមែនតើណាមកក្តីរំពឹងដល់រយៈពេល4ឆ្នាំដែលយើងបានខិតខំប្រឹងរៀនសូត្រគឺត្រូវបានបញ្ចប់យ៉ាងរលូនចា៎ហើយក៏ជាកិត្តិយសមួយដែលយើងទទួលបាននៅគេហៅថាវិញ្ញាបនសំទោសសញ្ញាបត្រចាដែលយើងអាចបញ្ជាក់បានថាយើងបានរៀនចប់រយៈពេល4ឆ្នាំមកនេះហើយចាអញ្ចឹងទៅពេលដែលចប់សពគ្រប់អីហើយគឺក្រុមរបស់ admin គឺបន្តមកដល់ឡើងសួនព្រះសង្ឃរាជជួនណាត់ចាហើយនេះបេសកកម្មចុងក្រោយគឺថាយ៉ាមីតែម្ដងពុកម៉ែបងប្អូនចា